ึกสองทีมกุนขมายกู้ปิเศษที่ใบคือจะกู้ประกวดสันสำประเลียนระบบเพชรจะปื้อกำลังเวิร์ตักตีมวยบาดตักตีมวยได้หายบาดเชียนโชดอกาประกวดตักตีมวยบาดสำคัญเชียงเกมมีสาระจมติบุญได้หายบาดមានបីលៀនក្នុងដៃហើយថ្ងៃនេះអាចយក4លៀនដែរបាទឬមកក៏ពុតសម្បោត្រូវបិទមាសរៈនៅពេលនេះតែកំតនាថាសំខាន់ជាងគេនៅលើសងវៀនវើកគុណខ្មែររបស់យើង5ទឹកក្នុង1ទឹក5នាទីប្រកួត3នាទីសម្រាប់2នាទីស្វែងមកដៃបាទអត់ទាន់មានអីថាឲ្យអ្នកអត្ថាធិប្បាយកងរំពងឬបាទហើយក៏ចូលសូមជម្រាបពុកម៉ែបងប្អូនផងដែរថាថ្ងៃស្អែកនឹងមានការធ្វើសន្និសីទសារព័ត៌មានមួយស្ដីអំពីការប្រកួតប្រដាល់នៅវេលាម៉ោង8ព្រឹករបស់អគ្គនាយកដ្ឋានវិទ្យុនឹងទូរទស្សន៍បាយរថយន្តជារៀងរាល់ថ្ងៃអាទិត្យផងដែរដោយមានការឧបត្ថម្ភធំពីបាទស្រាបៀរកម្ពុជាផងដែរបាទសូមកុំភ្លេចចូលរួមទស្សនាបានច្រើនកកហើយនឹងមានការ live ផ្ទាល់ចេញពី BTV New ផងដែរបាទឥឡូវផ្អាកត្រឹមនឹងសិនបន្តការប្រកួតនៅលើសង្វៀនប្រកួតពុតសម្បោឆ្វេងម្ដាយតតស្ដាប់មួយសារៈអត់តន់មកចេញអាវុធទេឆ្វេងតតចោលឆ្វេងមួយទៀតរបស់ពុតសម្បោល្អមែនតើទូចូលវាយឆ្វេងម្ដាយរបស់សារៈឆ្វេងរបស់សារៈតតឆ្វេងមួយទៀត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 ខោបាទពីជើងផ្ទួនទួនជើងទី3អាយ៉ាសារៈថាកំដៅសាច់ដុំរីត្រឹមប៉ុណ្្នឹងសារៈដាចូលវាខ្លីអត់ដល់ពុតសបោរីខ្ពស់ជាងបន្តិចក៏ប៉ុន្តែមិនធ្វើទេតតឆ្វេងមួយតតឆ្វេងមួយទៀតទុកតតញយញយសង្ស័យតែខូចដៃស្ដាំរីសារៈបាទខ្ញុំបាននិយាយលេងៗទេបាទក៏សូមផ្ញើរូបភាពទាំងស្រុងនេះជូនដល់ឪពុកខ្ញុំបាទសុតសែមផងបាទអំខួយបាទចៅសង្កាត់បាទតាខ្មៅបាទមេភូមិនឿនបាទយ៉ាងម៉េចហើយភ្លើងនៅឯព្រៃសំរោងនោះដាច់ប្រហែលថ្ងៃហ្នឹងបាទតាក់ឆ្កែមុខផ្ទះខ្ញុំបាទបាទសូមលោកមេភូមិជួយសម្រួលអើយតោះជើងក្រៅមួយបាទលោកមេភូមិថ្ងៃណាតំណេក៏នាំកូនចៅបោះសំរាមតាមទីផ្សារសម្អាតបាទទីក្រុងស្អាតបាទជាប់លេខ1ក្រុងតាខ្មៅហ្នឹងហើយខេត្តកដាលឥឡូវបន្តការប្រកួតទៀតតោះជើងក្រៅមួយរបស់សារៈបាត់កែងមួយរបស់សារៈតាត់មួយទៀតរបស់សមូចាប់ទឹកទឹកទី2តាក់ទី2ទៅហើយពុតសម្បោឬមួយក៏មានសារៈជាអ្នកបន្តឡើងទៅតទៀតឬមួយក៏ពុតសម្បោជាអ្នកឡើងរងចាំទស្សនាទាំងអស់គ្នាសារៈមាន3លាននៅក្នុងដៃហើយសម្បោទៅទេស្អាតបាទលោកជួនសំណាងញែក1 2 1 2 3ចង្គង1អើយ1មិនអាចទេ3 4 5
6អូយតែលេរួយហើយ5បាទញាក់ញាក់6អូយជគុងណែនឡនណាបាទបញ្ចប់ត្រឹមហ្នឹងហើយមានសារៈពុតសមោនេះល្អមែនមែនបាទជគុងណែនចូលក្លៀតក្អមបាទដូច្នេះមួយលៀនរៀលដែលសន្សំបន្តទៅដាក់នៅក្នុងធនាគាររបស់ភេសជ្ជៈពេលកំឡុងវើកបានទៅលើពុតសមោរហើយចាំមើលអ្នកណាមកប្រកួតជាមួយនឹងពុតសមោជាបន្តទៀតបង្គោលខៀវកីឡាករពុតសមោឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមមាសរៈសន្លប់នៅក្នុងទឹកទី2បាទមាសរៈសន្លប់នៅក្នុងទឹកទី2